សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអញនោះតារា Facebook អ្នកនាងលឺរីយ៉ាស្ងាត់ស្ងាត់មានបុរសម្នាក់ចង់ចូលស្អំបេះដូងក្រោយទើបតែបែកគ្នាជាមួយអតីតស្វាមីថ្មីថ្មងនេះសោះរាជធានីភ្នំពេញជឿជាក់ថាពុកម៉ែបងប្អូនជាច្រើនបានស្គាល់ច្បាស់ហើយថាតារា Facebook អ្នកនាងលឺរីយ៉ាដែលកំពុងតែមានការចាប់អារម្មណ៍លើជីវិតគ្រួសាររបស់នាងក្រោយជួបជួបភ្លៀងបញ្ហាសង្គ្រាមផ្ទុះឡើងមានការលែងលះគ្នាខណៈពេលដែលនាងរៀបការទើបតែបានមួយឆ្នាំប៉ុណ្ណោះយ៉ាងណាមិញបើទោះបីជាបច្ចុប្បន្ននាងនិងស្វាមីបានលែងលះគ្នារួចហើយក៏ដោយក៏នាងនៅតែបំពេញការងារយ៉ាងមមាញឹកជាមួយការលក់អនឡាញជាក់ស្ដែងដោយថ្មីៗនេះយើងឃើញថាក្រោយមានរឿងអាស្រូវលែងលះជាមួយនឹងស្វាមីតារា Facebook ល្បីរូបនេះក៏បានលេចមុខជាបន្តបន្ទាប់និងមានហាងឆេងមិនធម្មតាបានទៅថតសម្អាងការក៏ដូចជាទទួលការងារជាច្រើនស្របពេលដែលរឿងគ្រួសារនៅតែមិនដាច់ស្រឡះហើយក៏នៅមានអ្នកតាមដាននៅឡើយនោះទេក្នុងនោះផងដែរក៏មានបុរសជាច្រើនបានចង់ចូលស្អំបេះដូងនាងផងដែរជាក់ស្ដែងកាលពីពេលថ្មីៗនេះអ្នកនាងបានទំនាយសារជាច្រើនទាក់ទងនឹងជីវិតគ្រួសាររបស់នាងផងដែរបានអ្នកនាងលឺរីយ៉ាទៅទៅលេងលះស្វាមីមិនទាន់បានប៉ុន្មានផងស្រាប់តែពេលនេះមានបុរសជាច្រើនតាមលួងលោមចង់ចូលស្អំបេះដូងរបស់នាងបានឲ្យទាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា